អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅមុខម្ហូបមាន់ស្ងោរជ្រក់ជាមួយត្រយូងចេកណាបងប្អូនជាមុខម្ហូបសាមញ្ញងាយស្រួលក្នុងការចម្អិនហើយលឿនរហ័សទៀតផងប៉ុន្តែមាននៅរសជាតិឆ្ងាញ់មាននៅប្រូតេអ៊ីនវីតាមីនដ៏ល្អបំផុតសម្រាប់សុខភាពរបស់យើងណាប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានដឹងថាមុខម្ហូបមួយនេះមាននៅអត្ថប្រយោជន៍និងវិធីធ្វើងាយលឿនរហ័សទៀតផងណាចាកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាគ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំមានមាន់មួយចំហៀងទម្ងន់6ខាំបងប្អូនជាមួយនឹងគ្រឿងក្នុងខ្លះណាចាសម្រាប់គ្រឿងផ្សំផ្សេងទៀតមានដូចជាអំបិលចាជាមួយនឹងអំបិលខ្នុរមានជាមួយនឹងស្ករសចាក៏មានជាមួយនឹងទឹកត្រីណាបងប្អូនជាពិសេសនោះក្លិនឈ្ងុយអំពីស្លឹកក្រូចសើចចាជាមួយនឹងរំដេងជាមួយនឹងគល់ស្លឹកគ្រៃចាមិនភ្លេចចាហឹរឆ្ងាញ់ជាមួយនឹងម្ទេសចាបន្ទាប់មកគឺមានក្រូចឆ្មាជូរច្រាស់ឆ្ងាញ់តែម្ដងចាហើយចុងក្រោយគឺគ្រឿងផ្សំរបស់យើងគឺជាជ្រក់បងប្អូនចាមានស្លឹកខ្ទឹមជីនាងវងជីរណាចាហើយនឹងបន្លែរបស់យើងតែមួយមុខគត់គឺត្រយូងចេកនេះឯងចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់ហើយណាបងប្អូនតោះអញ្ជើញមកទស្សនាវិធីធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាណាឥឡូវគឺនាងខ្ញុំចាប់ផ្ដើមរៀបចំទឹកបងប្អូនសម្រាប់ទុកត្រាំបន្លែត្រយូងចេករបស់យើងណាចាដោយបន្ថែមជាមួយនឹងក្រូចឆ្មាចំនួន2ចំណិតទៀតណាបងប្អូនចាបន្តមកទៀតគឺយើងយកត្រយូងចេកនេះមកបកស្រទាប់ចាស់នេះចេញណាបងប្អូនគឺសម្រាប់បន្លែត្រយូងចេកគឺយើងទុកតែផ្នែកខ្ចីទេណាចាបន្តមកទៀតគឺយើងយកត្រយូងចេកនេះមកកាត់ជាដុំណាបងប្អូនចាត្រយូងចេកមាននៅវីតាមីន A វីតាមីន C និងវីតាមីន E ចាមានអត្ថប្រយោជន៍យ៉ាងច្រើនដូចជាជួយដល់សុខភាពរបស់ស្ត្រីពេលមករដូវចាជួយគ្រប់គ្រងជំងឺទឹកនោមផ្អែមបង្កើននិងកាត់បន្ថយការថប់បារម្ភចាការពារនៅជំងឺមហារីកនិងជំងឺបេះដូងជួយឲ្យអ្នកម្ដាយសម្បូរទឹកដោះសម្រាប់បំបៅកូនណាចាជួយកាត់បន្ថយភាពចាស់មកក្មេងជាងវ័យបងប្អូនជួយជំរុញមុខងារតម្រង់នោមបានយ៉ាងល្អទៀតផងយើងត្រាំទឹកបែបនេះបងប្អូនដើម្បីកាត់បន្ថយភាពខ្មៅរបស់ត្រយូងចេកចាឥឡូវនេះគឺយើងត្រាំត្រយូងចេករបស់យើងនឹងទុកមួយឡែកសិនណាចាឥឡូវនេះយើងយកសាច់មាន់មកកាត់ជាដុំធំល្មមចាសាច់មាន់ណាគឺមានអត្ថប្រយោជន៍ចាអាចជួយកាត់បន្ថយកូឡេស្តេរ៉ុលបងប្អូនបច្ចុប្បន្នណាមនុស្សជាច្រើនកំពុងស្វែងរកជម្រើសក្នុងការព្យាបាលផ្សេងដែលនឹងកាត់បន្ថយកម្រិតកូឡេស្តេរ៉ុលនៅក្នុងខ្លួនណាចាភាគច្រើននៅអ្នកដែលទទួលទានសាច់ក្រហមក្នុងបរិមាណច្រើនដូចជាសាច់ចៀមសាច់ជ្រូកនិងសាច់គោគឺមានកម្រិតកូឡេស្តេរ៉ុលខ្ពស់ចាដែលធ្វើឲ្យពួកគេងាយស្រួលនឹងការកើតជំងឺបេះដូងនិងជំងឺផ្សេងណាបងប្អូនចាតែទោះជាយ៉ាងណាការទទួលទានសាច់មាន់សាច់ត្រីនិងបន្លែគឺល្អបំផុតចាជួយក្នុងការកាត់បន្ថយកម្រិតកូឡេស្តេរ៉ុលនៅក្នុងរាងកាយរបស់យើងណាកាត់បន្ថយឱកាសកើតឡើងនៃជំងឺបេះដូងនិងជំងឺផ្សេងទៀតផងណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំដាក់ឆ្នាំងចាដាក់ប្រេងឆាឲ្យក្តៅសិនណាបងប្អូនចាទើបយើងដាក់គល់ស្លឹកគ្រៃរំដេងនិងស្លឹកក្រូចសើចចាយើងដាក់ចូលលីងឲ្យឡើងក្រៀមឲ្យឡើងឈ្ងុយតែម្ដងណាចាទើបយើងដាក់សាច់មាន់ចូលឆាជាមួយបងប្អូនយើងដាក់សាច់ហើយគឺយើងឆាឲ្យរៀងស្ងួតទឹកបន្តិចសិនណាចាដោយបន្ថែមគ្រឿងផ្សំបន្តិចសិនដើម្បីឲ្យសាច់មាន់របស់យើងនឹងគឺមានជាតិឆ្ងាញ់ណាចាយើងចាប់ផ្ដើមបន្ថែមគ្រឿងផ្សំមានដូចជាអំបិលចុងស្លាបព្រាបាយចាជាមួយនឹងអំបិលខ្នុរចុងស្លាបព្រាបាយចាជាមួយនឹងស្ករសពាក់កណ្ដាលស្លាបព្រាបាយណាបងប្អូនចាចុងក្រោយគឺយើងបន្ថែមជាមួយនឹងទឹកត្រីពាក់កណ្ដាលស្លាបព្រាបាយដូចគ្នាណាចានេះគឺជាបន្ថែមគ្រឿងផ្សំលើកទី1សម្រាប់ធ្វើឲ្យសាច់របស់យើងនឹងគឺមានជាតិឆ្ងាញ់ណាបងប្អូនចាហើយយើងរំងាស់បន្តិចដើម្បីឲ្យសាច់របស់យើងនឹងគឺស្ងួតទឹកហើយចូលជាតិបានល្អណាបងប្អូន ច
ចាបន្ទាប់ពីសាច់របស់យើងនឹងរៀងស្ងួតទឹកហើយគឺយើងចាប់ផ្ដើមបន្ថែមបងប្អូនបន្ថែមជាមួយនឹងទឹកណាចាសំល្មមជាមួយនឹងសាច់ជាមួយនឹងបន្លែរបស់យើងណាចារួចហើយគឺបិទគម្របទុកឲ្យទឹកសម្លរបស់យើងពុះសិនណាចាឥឡូវនេះគឺទឹកសម្លរបស់នាងខ្ញុំពុះហើយអញ្ចឹងយើងត្រូវដួសពពុះដែលឡើងលើនេះចេញបងប្អូនដើម្បីឲ្យទឹកសម្លរបស់យើងនឹងគឺថ្លាល្អចាបន្ទាប់មកគឺយើងចាប់ផ្ដើមបន្ថែមគ្រឿងផ្សំជាលើកទី2ណាបងប្អូនដែលមានទឹកត្រីកន្លះត្រពាបាយចាជាមួយនឹងអំបិលចុងត្រពាបាយបងប្អូនចាសម្រាប់អំបិលខ្នុរក៏ចុងត្រពាបាយដូចគ្នាចាបន្ទាប់មកគឺយើងរំងាស់សាច់របស់យើងនឹងឲ្យរៀងឆ្អិនសិនណាបងប្អូនចាសម្រាប់រសជាតិវិញបងប្អូនអាចបន្ថែមឬបន្ថយទៅតាមចំណង់ចំណូលចិត្តណាចានៅពេលដែលសាច់របស់យើងឆ្អិនហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមបងជាមួយនឹងបន្លែត្រយូងចេករបស់យើងណាចាសម្រាប់បន្លែត្រយូងចេកគឺយើងអត់ត្រូវការរំងាស់យូរទេចាគ្រាន់តែយើងទុកឲ្យបន្លែរបស់យើងនឹងពុះបន្តិចគឺឆ្អិនហើយណាបងប្អូនចាសម្រាប់មុខម្ហូបនេះចាគឺងាយស្រួលចម្អិនលឿនរហ័សហើយមានរសជាតិឆ្ងាញ់ពិសេសទៀតផងណាបងប្អូនចាឥឡូវនេះមុខម្ហូបមាន់ស្ងោរជ្រក់ត្រយូងចេករបស់នាងខ្ញុំគឺឆ្អិនហើយចាអញ្ចឹងយើងចាប់ផ្ដើមរៀបចំដាក់ចានសម្រាប់ញ៉ាំទាំងអស់គ្នាណាបងប្អូនចាមិនត្រឹមតែមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ទេបងប្អូនចាជាមុខម្ហូបដែលមាននៅប្រូតេអ៊ីនវីតាមីនខ្លាំងណាស់សម្រាប់សុខភាពរបស់យើងណាចាជាពិសេសជាមុខម្ហូបមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកម្ដាយចាដែលទើបនឹងសម្រាលកូនរួចចាដោយបន្ថែមជាមួយនឹងជីស្លឹកខ្ទឹមចាជាមួយនឹងម្ទេសណាធ្វើឲ្យរសជាតិរបស់សម្លរបស់យើងនេះគឺកាន់តែឈ្ងុយឆ្ងាញ់ពិសេសតែម្ដងណាកុំភ្លេចចម្អិនញ៉ាំទាំងអស់គ្នាណាបងប្អូនចាប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាពីចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ